បងអ្នកមានប្តីគឺមិនបានប្តីបង អាណែបើគេមកញ៉ាំណែញ៉ាំទៅញ៉ាំគេទៅ តែបង ញ៉ាំបើគេញ៉ាំណែអញក៏មើលទៅវិញលឿនពេកយើងឃើញរកតិច អូហ្នឹងហើយ ឲ្យវាមានតម្លៃរបួសថារបស់ដែលពិបាកយកវាបានថ្លៃ ត្រូវមក ខ្ញុំរកដែរនោះអត់មានតែ តែអត់ អាអាងាយក៏អត់មានតែយកអារកក៏អត់មានតែយកឲ្យធ្វើមិនទៅ អត់អាហ្នឹង private មួយបងណា ចូលសាធារណៈ អត់ share នឹងអត់ share តិចនិចនឹង ណែគ្នាមករបស់ កុំលេបតែមកតែរបស់យើងវាកុំតែបានទេជឿថាកុំមកធ្វើបុកស្អាត សិនហើយចាំបនឡានហ្នឹងនេះ អ្នកក្រោយសេត នៅម្នាក់ក្រោយស្អាត អ្នកក្រោយ តែក៏ស្បែកខ្មែរនារីនំនួនណា អូសារីនំនួននំនួ បង ន គាត់ល្បីខាងនំនួនចានំនួន រ៉ាប៊ីគាត់បានធ្វើកម្មវិធីលាភៀបនៅលាវពួកខ្ញុំក៏បានចូលរួមជាមួយនឹងពួកគាត់ផងដែរបងប្អូនណានិយាយពីថាថតតាំងពីព្រឹកដល់យប់និយាយពីថាសើចរហូតរ៉ាប៊ីឃើញអញ្ចឹងឯងបងប្អូននិយាយពីថានៅខាងក្រៅវិញគឺគាត់ក៏ប្លែងស្ងួតរ៉ាប៊ីជាមួយនឹងគូដណ្ដឹងរបស់គាត់ក៏ជា BA នៅក្នុងក្រុមហ៊ុនរបស់ខ្ញុំផងដែរឆ្នេះពួកយើងក៏បានធ្វើកម្មវិធីរួមគ្នាហើយថតជាមួយនឹងផលិតផលដែលកំពុងតែផ្ទុះការគាំទ្រខ្លាំងដែលបងប្អូនតែងតែស្គាល់ថាផលិតផលក្រុមហ៊ុនឡាកាម៉ូមានគុណភាពនិងប្រសិទ្ធភាពក្នុងការប្រើប្រាស់ជាពិសេសរ៉ាប៊ីក៏កាន់ជាមួយនឹងសម្លេងជូតមុខឡាកាម៉ូជាមួយនឹងឈុតមុខឡាកាម៉ូដែលប្រសិទ្ធភាពដែលបងប្អូនតែងតែទទួលស្គាល់ថាអ្នកដែលគាត់មានបញ្ហាមុខមុនខ្លាំងក៏ដោយប្រើទៅមានទំនុកចិត្តក្នុងការព្យាបាលថ្ងៃដែលខ្ញុំជួបគាត់ដំបូងគឺមុខរបស់គាត់មានមុនខ្លាំងមែនតើតែដល់ទៅពេលគាត់ព្យាយាមប្រើប្រាស់ជាប្រចាំមុខរបស់គាត់គឺទទួលបានផលគឺជាសះស្បើយតែមើលទៅស្ទើរតែមិនគួរឲ្យជឿហើយគាត់ប្រើតាំងពីសេរីចាស់ដែលមុខគាត់មានបញ្ហាមកដល់ការវេចខ្ចប់សេរីថ្មីផងដែរសម្លេងជូនមុខឡាកាម៉ូនិងឈុត night cream ឡាកាម៉ូជាបានរាល់បញ្ហាអ្នកដែលគាត់មានបញ្ហានៅលើស្បែកមុខដូចជាអាឡែកស៊ីឬក៏មុខឡើងសរសៃក្រហមឬក៏គាត់មានបញ្ហាមុខមុនដែលគាត់ទើបតែពេញវ័យគឺគាត់អាចប្រើទាំងសេតទាំងពីរមុខនេះគឺព្យាបាលមុខបានល្អខ្លាំងមែនទែនហើយកម្មវិធីដែលលាភៀបនៅលីវរបស់ Rabbi ផងដែរគឺជាថ្ងៃដែលរីករាយដែលក្រុមហ៊ុនឡាកាម៉ូមាន BA ជាច្រើនអ្នកដែលបានចូលរួមនៅក្នុងកម្មវិធីនេះផងដែរគ្រប់ផលិតផលនៅលើទីផ្សារពិតជាមានច្រើនក៏ប៉ុន្តែអាស្រ័យទៅលើគុណភាពដែលយើងប្រើប្រាស់និងសុវត្ថិភាពទៅថ្ងៃមុខដែលយើងប្រើប្រាស់ហើយជាពិសេសគឺសម្លេងជូតមុខឡាកាម៉ូដែលបងប្អូនតែងតែទទួលស្គាល់ពីគុណភាពហើយល្បីខ្លាំងនៅប្រទេសកម្ពុជារបស់យើងផងដែរមិនត្រឹមតែប៉ុណ្ណោះទេគឺខ្ញុំមានតំណាងធំធំៗនៅប្រទេសក្រៅដែលខ្មែរយើងរស់នៅប្រទេសធំធំៗផងដែរមកដល់ពេលបច្ចុប្បន្នគឺក្រុមហ៊ុនរបស់ខ្ញុំបើកមកដល់ពេលនេះគឺរយៈពេល3ឆ្នាំខ្ញុំក៏មានកម្មវិធីពិសេសមួយដែលសម្លេងជូតមុខឡាកាម៉ូរបស់ខ្ញុំផងដែរដែលផ្ទុះការគាំទ្រដែលអតិថិជននិយាយតៗគ្នាដូច្នេះខ្ញុំក៏មានកម្មវិធីចាប់រង្វាន់ឡានដូចដែលខ្ញុំបានប្រកាសប្រាប់បងប្អូនពីមុនមកអញ្ចឹងបងប្អូនគ្រាន់តែទុកសម្បកសម្លេងជូតមុខឡាកាម៉ូហើយក៏បងប្អូនក៏អាចផ្ញើមកក្រុមហ៊ុនក៏បានឬក៏បងប្អូនចាំទៅដាក់នៅទីតាំងផ្ទាល់បងប្អូនទិញសម្លេងជូតមុខឡាកាម៉ូនៅទីណាក៏ដោយសម្បកកំប៉ុងសម្លេងជូតមុខឡាកាម៉ូបងប្អូនយកមកបំពេញអាស័យដ្ឋានលេខទូរស័ព្ទនិងទីតាំងថ្ងៃទី11ខែ5នៅផ្សារ K Mall បងប្អូនអាចយកទៅដាក់នៅក្នុងហឹបឆ្នោតបានហើយនៅចុងកម្មវិធីខាងក្រុមហ៊ុនរបស់ខ្ញុំនឹងចាប់ឆ្នោតភ្លាមៗនៅខាងក្រៅនិងនៅក្នុងការ live ចាប់រង្វាន់ឡាន MG 2គ្រឿងនិងម៉ូតូ20គ្រឿងនិងទឹកប្រាក់100ដុល្លារ100រង្វាន់ផងដែរដូច្នេះរង្វាន់ទាំងអស់នេះដែលពីមុនខ្ញុំមិនដែលធ្លាប់មាននៅក្នុងផលិតផលរបស់ខ្ញុំក៏ប៉ុន្តែនៅក្នុងពេលនេះគឺជាខួប3ឆ្នាំរបស់ក្រុមហ៊ុនរបស់ខ្ញុំផងដែរខ្ញុំក៏មានការចាប់រង្វាន់ដ៏ធំសន្ធឹកសន្ធាប់ដើម្បីឲ្យអតិថិជននៅក្រុមហ៊ុនឡាកាម៉ូកាន់តែរីករាយជាមួយនឹងក្រុមហ៊ុនរបស់ខ្ញុំផងដែរជាពិសេសក្រុមហ៊ុនរបស់ខ្ញុំផលិតផលិតផលដែលល្អពិតប្រាកដដើម្បីឲ្យបងប្អូនប្រើប្រាស់ដោយមានទំនុកចិត្តផងដែរនៅថ្ងៃទី11ខែ5នៅផ្សារ K Mall ជួបជាមួយនឹង Rabbi ល្អហួរ កយអេណានិងវតីនិង BA ល្បីៗនៅក្នុងក្រុមហ៊ុនរបស់ខ្ញុំផងដែរ។